Hello. Hello bạn ơi. Suốt đây không có ngọt như á. Suốt đây ủ. បងអួយបងប្អូននេះចឹងកលាក់សិចភេចនេះខានហាត់ប្រានឡើងយូរអីយូរតែមករយៈក្រោយនេះអត់បានហាត់ប្រានទេបងប្អូនអើយអត់បានហាត់ប្រានសោះហ្មងជៀនប្តីជៀនអនអនឡាញស្មានចាយពេញបេះដូងអរគុណច្រើនដល់ចិត្តអរគុណដូចជាក្នុងមានអីប្តីអនមកអត់ទេក្នុងកែឡើងចាពេញមេដងស្រឡាញ់ដូចគ្នាណាណាប់ចិត្តស្រឡាញ់ដូចគ្នាបងប្អូនថ្ងៃនេះមកបង្ហាញជៀនមួយនេះស្អាតទេបងប្អូនជាងនេះស្អាតទេចាញ់ចាំងហ្មងបងប្អូននេះចាញ់ចាំងហ៎ចាញ់ចាំងណាឲ្យមើលញ៉េជាងនេះគឺជាងរៀបការខ្ញុំប៉ុន្តែខ្ញុំបដូរបងប្អូនខ្ញុំបដូរអូយកញ្ចក់បាក់មួយបងប្អូនអើយចានេះបងប្អូនឃើញទេខ្ញុំបដូរញ៉េឥឡូវនេះគឺយើងនិយាយទៅតាំងថ្ងៃ3មកគឺយើងបដូរចង់បានមុខស្អាតដូចម៉ាក់នេះហើយឈុតកងភ្លូកូនស្អាតអូនម៉ូតណាស់ស្អាតណាស់ហើយធំទៀតនិយាយប្រាប់បងប្អូនត្រង់ហ្មងដឹងហើយបងប្អូនដឹងហើយថាខ្ញុំមកស្គាល់គ្នា2ថ្ងៃខ្ញុំជាប់ពាក្យខ្ញុំស្គាល់គ្នា2ថ្ងៃខ្ញុំជាប់ពាក្យហើយជាប់ពាក្យទាំងដែរអត់បានស្រឡាញ់គ្នាអញ្ចឹងដល់ពេលរហូតតថ្ងៃការយើងក៏មិនទាន់បានបើកចិត្តទទួលយកគ្នាប៉ុន្តែទទួលខ្ញុំសង្កេតខ្ញុំគឺខ្ញុំទទួលយកហើយប៉ុន្តែលក្ខណៈថា
អត់តន់ស្រឡាញ់អីចឹងណាបងប្អូនដឹងស្រាប់ហើយជីប្រវត្តិស្នេហាខ្ញុំបងប្អូនដឹងហើយត្រូវអត់ស្គាល់គ្នា2ថ្ងៃភ្ជាប់ពាក្យចឹងទៅដល់ពេលទៅថ្ងៃភ្ជាប់ពាក្យហ្នឹងគឺខ្ញុំនឹកឃើញថាចេះតាយកយកទៅនៅក្នុងទូលក្ខណៈថាប្តីគាត់ទិញឲ្យតែពេលហ្នឹងគូទៅដឹងឯងគាត់ទិញឲ្យទៅពេលទៅគាត់ថាយកមួយណាចឹងនឹកឃើញថាកុំឲ្យគាត់អស់លុយច្រើនចឹងទៅខ្ញុំក៏លក្ខណៈថាខ្ញុំយកត្រឹមតា3000ជាងចឹងទៅ3000ជាងរៀងទូចដល់ពេលខ្ញុំទិញឲ្យគាត់តាចុះធម្មតាប្រុសខ្ញុំទិញឲ្យស្រីទិញឲ្យប្រុសត្រូវអត់ហើយខ្ញុំទិញឲ្យគាត់ត្រឹមតាម៉ានប្តីដូចជា7000 8000ដូចជា7000ជាង7000ជាងទេពេលទៅប្តីទិញឲ្យខ្ញុំតែ3000ជាងឯងហើយខ្ញុំនិយាយទៅយើងអត់ហ៊ានយើងខ្លាចចិត្តដែរអញ្ចឹងណាហើយអត់ដឹងថានិយាយទៅអត់ដឹងថាគ្នាមិនអីមិនអញ្ចឹងហើយខ្លាចអស់លុយគេអញ្ចឹងណាដល់ពេលឥឡូវយល់ចិត្តយល់ខ្លាំងគ្នាហើយសុំដូរយោធំសុំដូរយោធំនេះបងប្អូនតាមពិតត្រូវពាក់12លីប៉ុន្តែដោយសារយើងពាក់តាមកម្រិតផុនស្វាមីគាត់មានលទ្ធភាពធំប៉ុណ្ណាយើងពាក់ប៉ុណ្ណឹងអាឡែនជៀនមួយវងនេះធំជាង 20,000 បងប្អូនជៀនមួយវងនេះជាង 20,000 ទេតាមពិតចិត្តស្រឡាញ់កដាល12លីប៉ុន្តែដោយសារលទ្ធភាពប្តីក៏ទិញឲ្យបានប៉ុណ្ណឹងគឺយើងពាក់ប៉ុណ្ណឹងតែដល់ពេលខ្ញុំទិញឲ្យប្តីខ្ញុំវិញ10000ជាងវិញឥឡូវមនុស្សស្រីត្រូវតែលើតម្លៃពាក់ថ្លៃជាងមនុស្សប្រុសវិញនេះបងប្អូនអ្នកចាតែនតែនតែនឥឡូវនេះដូរឲ្យបងប្អូនចាស្រឡាញ់ខ្លាំងម៉ូតនេះគឺខ្ញុំឌីហ្សាញផ្ទាល់បងប្អូនចាឲ្យគ្រាប់អត់សូវធំធំហ្មងទេបងប្អូនចា5លីជាង5លីទេហើយមួយវងនេះជាង20000ខ្ញុំទិញឲ្យប្តីខ្ញុំមួយដែរខ្ញុំទិញឲ្យប្តីខ្ញុំដូរដូចគ្នាដូរមានដូរឯងទិញថែមប្តីខ្ញុំទិញថែម10000ជាង10000ជាងហើយអាចាស់ផនគាត់ហ្នឹងគឺឲ្យគាត់ពាក់ដដែលពាក់ម្ខាងទៀតឲ្យគាត់ពាក់ពីរសងខាងតែម្ដងហើយខ្ញុំមានអាធំផនខ្ញុំហើយអញ្ចឹងចាការស្រឡាញ់តែងតែមានការយល់យល់គ្នាចាបងចាមនិយាយទៅស្រឡាញ់ចាប់ដើមមកពីការយោគយល់ហើយការដែលលះបង់ចាបើបានមុខស្អាតដូចម៉ាក់ដាណាជីអាប៊ុលទៅកូរ៉េហ្មងចំលុយមែននេះឥឡូវនេះគឺចែអត់ដែរផាត់មុខឯងត្រូវឯងបងប្អូនឃើញហ៎ឃើញខ្ញុំអត់សូវផាត់មុខឯងឃើញហ៎បងប្អូនដោយសារឯគេទី1ខ្ញុំលក់ផលិតផលឈុតមុខនិយាយទៅឈុតមុខខ្ញុំលក់យូរហើយប៉ុន្តែគ្រាន់ថាអត់សូវបុកខ្លាំងព្រោះឥឡូវនេះដោយសារអតិជនគឺគាត់គ្រប់គ្រងខ្លាំងមែនទែនហើយក៏គាត់ត្រូវចង់មើលសាច់មុខខ្ញុំផ្ទាល់ផ្ទាល់ដែរអញ្ចឹងខ្ញុំអឡាយនេះបងប្អូនអ្នកនេះស៊ីនយកហ្មងណាតែមិនមែនថាមិនស៊ីននេះទី1ខ្ញុំលាបជាមួយសេរ៉ូមដែរសេរ៉ូមទី2ខ្ញុំលាបជាមួយនឹងឡេការពារម្ដាយថ្ងៃនេះប៉ុន្តែហើយសូម្បីតែ BB cream ក៏ខ្ញុំអត់ប្រើដែរឥឡូវនេះសូម្បីតែ BB cream ក៏ខ្ញុំអត់ប្រើដែរបងប្អូនណាចាជាមួយខ្ញុំរហូតដាក់ភ្លើងឡើយនេះមួយទៀតឲ្យវារៀងភ្លឺបន្តិចដើម្បីបងប្អូនឡាយទៅឃើញច្បាស់ចាខ្មែរក្រោម idol ចាជំរាបសួរបងមិត្តសួរម៉ាស់ចាខ្ញុំសុំលុយចាទិញទឹកដោះគោឲ្យកូនបៅខ្ញុំជាស្ត្រីមេម៉ាយរស់នៅសប្តាហ៍ថ្ងៃចិញ្ចឹមកូន3នាក់តែម្នាក់ឯងប្តីខ្ញុំគាត់ទៅតែបាន3ខែម្នាក់ឯងទេប្តីខ្ញុំគាត់ទៅតែបាន3ខែនិយាយទៅ
ដូចខ្ញុំជំនាបខ្ញុំធ្លាប់ទៅជំនាបជារឿយរឿយមកខ្ញុំអត់ចិត្តអាក្រក់ទេលុយប៉ុណ្ណឹងគឺខ្ញុំអត់ចិត្តអាក្រក់ទេប៉ុន្តែខ្ញុំចង់ចែករំលែកឲ្យបងអូនចេះរកលុយវិញបងប្អូនទាំងបងឯណាប៉ុន្តែខ្ញុំឲ្យចេះរកលុយវិញខ្ញុំចូលចិត្តចែករំលែកនៅក្នុងការរកលុយអញ្ចឹងលុយឲ្យទៅមួយផ្លែចាយអស់ប៉ុន្តែបើសិនខ្ញុំចែករំលែកការរកស៊ីវិញគឺយើងរកស៊ីបានមួយជីវិតចាមិនដឹងនៅក្រៅចាយស្អាតប៉ុណ្ណាទេចាអត់ស្អាតទេដូចតែគេដូចតែឯងដែរណប់ចិត្តចាចែសុំរូបមន្តសម្រក់គីឡូដល់แฟนផងរូបមន្តសម្រក់គីឡូនេះអូនញ៉ាំជាមួយ XS 4ថ្ងៃស្រក់3គីឡូអត់ស្រក់បងសងលុយវិញណាចិញ្ចៀនចែស្អាតមែនចាណប់ចិត្តអាមុនវាទូចពេកវានិយាយទៅវាអត់ស័កសមនឹងនេះប៉ុន្តែឥឡូវនេះគឺថាយើងយកចិញ្ចៀនថ្មីបដូរមកអានេះ 20,000 ជាងស្អាតបងប្អូនបើសិនជាចង់បានម៉ូតដូចខ្ញុំគឺហាងខ្ញុំមានណាបងប្អូនចាមានអា12លីក៏មានមានម៉ូតអញ្ចឹងក៏មានអានេះ 20,000 ជាងហើយបើយើងយកតម្លៃ12លីវាតម្លៃតាមនឹងអញ្ចឹងណាហើយបងប្អូនចង់ស្រឡាញ់ម៉ូតនឹងបងប្អូនចង់ដាំ basic ក៏បានដែរណាចាញយយើងមាន basic មួយវងត្រឹម2,000 1,000 ជាងឬមួយក៏7,800អីយើងមានណាបងប្អូនចាមើល line ម៉ាក់ហើយមិនសរសើរមិនបានដោយ25ម៉ាក់ដណាអូយអត់ហ៊ានទទួលទេអត់ហ៊ានទទួលទេពីព្រួយគេអាយុច្រើនហើយអត់ហ៊ានទទួលទេណប់ចិត្តចាអញ្ចឹងសម្រាប់ប្តីខ្ញុំគាត់ទើបតែស្លាប់បាន3ខែខ្ញុំរស់នៅចិញ្ចឹមកូនតែម្នាក់ឯងទេអូនខ្ញុំក្រណាស់ខំប្រឹងបងខំប្រឹងបងចាំធ្វើម៉ូតនឹងដែរចាំដល់ពេលសំលុយគ្រប់ចាំបងនិយាយទៅបើឆ្លាញ់ម៉ូតនឹងបើឆ្លាញ់ម៉ូតនឹងគឺយើងបើសិនជាបងចង់ប្រើបើសេចក៏បានដែរបងនេះតែគាត់ថាបើនេះវា 20,000 ជាងនឹងគឺស្អាតដែរបងអើយនៅក្រៅគឺថាអស់ទាស់តែម្ដងនៅក្រៅយុថាចាំងចង់ខ្វាក់ភ្នែកហីបងប្អូនមើលនៅនេះអត់សូវចាំងណាព្រោះដោយសារខ្ញុំអត់មានអាភ្លើងបើកមកខ្ញុំបើកភ្លើងធម្មតាផងខ្ញុំអត់មានបើកភ្លើងឡាយផងនេះបងប្អូនឲ្យចាំងស្អាតមែនទែនឃើញទេហើយម៉ូតនេះម៉ូតថ្មីព្រោះខ្ញុំឌីហ្សាញថ្មីផ្ទាល់ណាបងប្អូនចានេះយើងប្រើ5លីឡោមជុំវិញហើយ5លីឡោមជុំវិញចំនួនមើលអ៊ុយមើលអត់ឃើញទេវាចាំងខ្លាំងពេកចុះចាំងខ្លាំងពេកមើលអត់ចង់ឃើញបងប្អូនអរគ្នាវាចូលដូចមកគ្រាប់អញ្ចឹងណា1 2 3 4 5 5លីហ្នឹងកដាល5គ្រាប់ហើយកដាល5លីកន្លះហ្នឹងមកគ្រាប់ផ្សេងដាំវិញមកតែមួយបងប្អូនចាមកវងនេះគឺ20,000ជាង20,000ជាងនេះប្តីខ្ញុំគាត់ទិញឲ្យខ្ញុំហើយខ្ញុំទិញឲ្យប្តីខ្ញុំវិញ10,000ជាងវិញចៃអើយចង់លក់ដែរប៉ុន្តែអត់ទាន់មានដើមទុនដើមទុនតែ24ដុល្លារទៅអូននេះ24ដុល្លារគឺយើងអាចចូលជាតំណាងចៃចាយក្រុមហ៊ុនបានហើយអូន24ដុល្លារគឺយើងអាចចូលជាតំណាងចៃចាយក្រុមហ៊ុនបានហើយនេះចាយើងបានអានេះមកមុខកន្លះឡូកន្លះឡូរៀនលក់រៀនរកស៊ីចាប់គោដៅឲ្យចំគឺយើងអាចទៅមុខបានហើយចាចាប់គោដៅឲ្យចំគឺយើងអាចទៅមុខបានហើយអ្នកខ្លះគឺគាត់ចង់រកស៊ីដែរប៉ុន្តែគាត់អត់មានដើមទុនសោះគាត់កើតដែរគាត់អត់មានកម្លាំងចិត្តក្នុងការលក់ទេចាបើលួចក្របតូចអាចអស់តិចបានបងបានម៉ូតនឹងដូចគ្នាឆ្នៃឲ្យអស់ត្រឹមឆ្នៃអស់ត្រឹមក្រុមនិយាយទៅក្រុម 20,000 10,000 ជាងក៏បានឬមួយក៏បងឆ្នៃឲ្យត្រឹម 7,000 ក៏បានដែរពួកខ្ញុំឆ្នៃជូនបានតែបានម៉ូតនឹងដូចគ្នាបានម៉ូតនឹងដូចគ្នាប៉ុន្តែបើសិនជាបងចង់បានទំហំប៉ុណ្ណឹងហ្មងវារៀងធំណាដល់ពេលទំហំប៉ុណ្ណឹងហ្មងយើងអាចឡោមអាគ្រាប់ពេជ្រទូចកដាលបានណាបងចាយើងអាចយកទំហំប៉ុណ្ណឹងក៏ស្អាតដែរវាទូចពេជ្រមើលទៅវាអត់សូវសមវិញទេបង
ចាប៉ុន្តែបើសិនជាយកប៉ុណ្ណឹងប៉ុន្តែខ្ញុំឡោមជាមួយនឹងគ្រាប់ពេជ្រទុយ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 បានព្រមក្រុម10000ក៏ខ្ញុំអាចធ្វើជូនបាន10000ជាងក៏ធ្វើជូនបានតែបើដាក់10000ជាងគឺវាចេញមកគឺវាលិចស្អាតដេញស្អាតដាស់ស្អាតម៉ូតហ្នឹងហ្មងចាហើយកង្វល់ម៉ូតហ្នឹងក៏យើងមានដូចគ្នាណាបងប្អូនចាលោកជំទាវលេចូលចបាបើចូលជាតំណាងចៃចាយប៉ុន្មានលោកជំទាវអសំណប់ចិត្តបែរហៅលោកជំទាវអីទេអូនចាមកកំប៉ុង19ដុល្លារចូលជាតំណាងចៃចាយ12កំប៉ុងអឺដូចជាប្រមាណនេះនេះ13ដុល្លារឈប់អូនឯងយក12កំប៉ុងឡើងទៅយក10កំប៉ុងឡើងហ្មងចាំ130 10កំប៉ុងឡើង130អូនបាច់ចាំឡូឡូអីកុំឲ្យបាក់គិតតោះ10កំប៉ុងឡើង130អញ្ចឹងមានន័យថាស្មើនឹងមួយកំប៉ុង13ដុល្លារទេហើយលៀបខ្លុំលៀបខ្លុំបងធនីសណាចាចាខ្ញុំចង់រៀនលក់តែខ្ញុំអត់តមានដើមទុនទេជួយខ្ញុំផងជួយបានអូនអូនឆាតចូលមកពេកមកយើងជ្រើសរើសតំណាងចៃចៃអត់ដើមទុនបានណាចាយើងឆាតចូលពេកមកយើងជ្រើសរើសតំណាងចៃចៃអត់ដើមទុនបានណាអញ្ចឹងបងប្អូនអ្នកដែលគាត់ចង់ចូលជាតំណាងចៃចៃបងប្អូនអាចចូលជាតំណាងចៃចៃបានចាជូនពរចៃសុខភាពល្អឆាប់មាន baby ប្រហែលជាខែក្រោយខែក្រោយប្រហែលជាមួយខែពីរខែទៀតខ្ញុំទៅចាក់យកភ្លូឲ្យបងប្អូនឥឡូវនេះយើងកំពុងតាថែរក្សាសុខភាពសិនអញ្ចឹងណាខ្ញុំហាក់ជាសម្រេចចិត្តថាខ្ញុំយកភ្លូអញ្ចឹងអ្នកដែលគាត់ចង់បានសាច់មុខស្អាតហ្នឹងបងប្អូននេះចាប្រើជាមួយនឹងឈុតកូនភ្លូផាន់យើងហើយអ្នកដែលគាត់ចង់ក្មេងនេះលីសរ៉ូមរ៉ូស៊ីអូនតោះតាយើងលះបងលះបងអីគេខ្លះទី1លះបងពេលវេលាលះបងសមត្ថភាពបងប្អូនណាចង់រស់ស៊ីជោគជ័យក៏មានហេតុផលច្រើនពេកអ្នកដែលមានហេតុផលមានលះច្រើនគឺទៅមុខអត់កើតទេហេតុនេះបងខ្ញុំនិយាយអញ្ចឹងខ្ញុំឃើញតំណាងចៃចៃមួយចំនួនថាបងឲ្យខ្ញុំអត់មានពេល live ទេខ្ញុំអត់មានពេលធ្វើនេះធ្វើនោះបើអូនអត់មានពេលអូនកុំតន់ចង់អាបានលុយកុំអាតន់ចង់បានលុយនិយាយចេះហ្មងចាពីព្រួយគេពេលវេលាលុយគឺគាត់ត្រូវការពេលវេលាបានគាត់ហត់មករយើងពេលវេលាក្នុងការអនុវត្តពេលវេលានៅក្នុងការធ្វើពេលវេលាគ្រប់បែបយ៉ាងទាំងអស់សម្រាប់លុយពីព្រោះលុយត្រូវការពេលវេលាអ្នកដែលមានទំនេរពេលទំនេរសម្រាប់លុយទើបលុយចូលអូនត្រូវចាំកន្លែងហ្នឹងបើយើងចង់បានលុយយើងត្រូវតែមានពេលទំនេរសម្រាប់លុយហេតុអីពេលទំនេរមិនមែនយើងអង្គុយស្ងៀមទេណាគឺពេលទំនេរដែលយើងឆ្លៀតធ្វើសកម្មភាពយកលុយចូលទៀតយើងមិនមែនគ្រាន់តែអោធ្វើធម្មតាលុយចូលទេអូនបើយើងរវល់ធ្វើនេះធ្វើនោះអត់មានសកម្មភាពលុយអត់អាចរត់មករយើងបានទេចឹងខ្ញុំនិយាយទៀតលុយរត់រកអ្នកដែលគាត់ស្រឡាញ់និងគាត់មានពេលវេលាសម្រាប់លុយលុយអត់រត់រកអ្នកដែលគាត់អត់មានពេលសម្រាប់គាត់ទេនេះបងនិយាយចំត្រង់ណាចាពីព្រោះអ្នកខ្លះគាត់ចង់បានលុយប៉ុន្តែគាត់អត់ធ្វើសកម្មភាពអ្នកខ្លះគាត់ចង់បានលុយប៉ុន្តែគាត់អត់លក់អ្នកខ្លះគាត់ចង់បានលុយប៉ុន្តែគាត់គិតថាអត់មានពេលគ្រប់គ្រាន់អញ្ចឹងណានេះឥឡូវហ្នឹងសុំបីតាមកខ្ញុំលាបឈុតកូនភ្លូហ្នឹងពេលថ្ងៃដល់ពេលហើយយើងលាបតែក្រែមព្យាបាលតិចតិចជាងមកបានចាខ្ញុំយល់សុបិនឃើញចែរហូតហើហេងហេងអញ្ចឹងចាដើម្បីសុំចាញ់អូបងអត់ហ៊ានទទួលទេបង
យកកូនភ្លោះល្អអូនតែម្ដងហើយចាបងម្ដងបានពីរហ្មងខ្ញុំចង់បានភ្លោះស្រីខ្ញុំចង់បានភ្លោះស្រីអ្នកខ្លះក៏ចង់លក់ដាច់ចុះប៉ុន្តែពេលវេលាសម្រាប់គាត់គឺអត់មានចង់លក់ដាច់មែនតើតែឡាយគាត់អត់ឡាយផុសគាត់ផុសធ្វើវីដេអូក៏អត់ TikTok ក៏អត់មានផេកក៏អត់មានណាដូច្នេះតើរកណាបានលុយលុយណាចូលយើងកើតលុយចូលយើងកើតទេពីព្រោះយើងអត់មានពេលវេលាសម្រាប់លុយអញ្ចឹងណាស្លាញ់សាច់មុខបងណាស់ប្រើឈុតបងបាន5ថ្ងៃហើយអូយអរគុណច្រើនអូនអរគុណចាំផ្ញើ feedback ឲ្យផងដល់ចិត្តអូ feedback សហាយឥឡូវឈុតមុខនេះហ่าបងប្អូនអ្នកគ្នាចាសំបីតាគ្រូពេទ្យមួយចំនួនណាគឺគាត់ព្រើឲ្យគាត់ជ្រើសរើសប្រើពណ៌មាសពីព្រោះពណ៌មាសមានសារជាតិចិញ្ចឹមច្រើនពណ៌មាសមានសារជាតិចិញ្ចឹមច្រើនអូនចាជាតិមុនចូលចិត្តចៃទៀនអញ្ចឹងបានជាតិនេះស្អាតហើយមានទៀតចាបងនិយាយទៅខ្ញុំអត់ដឹងថាជាតិមុនខ្ញុំធ្វើអីទេបងប៉ុន្តែគ្រាន់តែថាជាតិនេះគឺខ្ញុំប្រកាន់ភ្ជាប់នៅភាពស្មោះត្រង់ហើយខ្ញុំប្រកាន់ភ្ជាប់នៅជីវិតផនខ្ញុំខ្ញុំអត់ដែររវល់ជាមួយជីវិតអ្នកដទៃខ្ញុំអត់ដែររវល់រឿងគេខ្ញុំអត់ដែរខ្វល់រឿងគេហើយអ្វីដែលសំខាន់គឺខ្ញុំធ្វើជាប្រចាំថ្ងៃខ្ញុំអត់មានបាត់សកម្មភាពសូម្បីតែមួយថ្ងៃហើយខ្ញុំធ្វើរហូតជារៀងរាល់ថ្ងៃគឺការងារខ្ញុំគឺត្រូវតែធ្វើអញ្ចឹងហ្មងបងចាអញ្ចឹងខ្ញុំប្រកាន់ភ្ជាប់នៅចំណុចហ្នឹងណាបានខ្ញុំនេះបានខ្ញុំបានរហូតមកដល់សប្តាហ៍ថ្ងៃប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តិចគឺខ្ញុំនៅតែប្រឹងរហូតមិនថាអូខ្ញុំបានប៉ុណ្្នឹងហើយខ្ញុំត្រូវឈប់ខ្ញុំត្រូវសម្រាកអត់ទេខ្ញុំប្រឹងរហូតចាហើយអ្វីដែលសំខាន់គឺខ្ញុំអនុវត្តប្រចាំថ្ងៃខ្ញុំមានហេតុផលច្រើនគាត់ថាហេតុផលខ្ញុំតែមួយគត់គឺខ្ញុំចង់បានលុយខ្ញុំត្រូវខិតខំប្រឹងប្រែងខ្ញុំមានហេតុផលអីច្រើនទេហើយហេតុផលទាំងនោះគឺអត់អាចមកហាមឃាត់ខ្ញុំបានទេបើមិនជាខ្ញុំចង់ធ្វើអញ្ចឹងខ្ញុំតែងតានិយាយប្រាប់តំណាងចៃចៃខ្ញុំក៏ដូចជាចែកម្លែកទៅកាន់តំណាងចៃចៃខ្ញុំដូចគ្នាចាទៅកាន់ដូចគ្នាបងចូលចិត្តមើលអូនចាអរគុណច្រើនបងអរគុណខ្លាំងខ្លាំងចាយើងត្រូវចាំថាយើងស្រឡាញ់លុយលុយក៏ស្រឡាញ់យើងដូចគ្នាប៉ុន្តែយើងត្រូវមានពេលសម្រាប់លុយបើមិនជាយើងអត់មានពេលសម្រាប់លុយទេគឺអត់មានលុយណាមកចូលចិត្តយើងបានទេចាអញ្ចឹងយើងចង់លក់ដាច់យើងត្រូវតែមានសកម្មភាពណែដោយតំណាងចៃចៃខ្ញុំអញ្ចឹងអ្នកខ្លះគាត់ចង់លក់ដាច់ណាប៉ុន្តែគាត់អត់មានសកម្មភាពទេផុសគាត់អត់ផុសឡាយគាត់អត់ឡាយតាឲ្យអ្នកណាទៅទិញគាត់ជ្រក់ហោលុយហោហត់ចូលគាត់អត់បានចាកន្លែងហ្នឹងហើយអញ្ចឹងមកថាយើងចង់លក់បានយើងត្រូវមានសកម្មភាពទៅចាចាដាណានឹកប្រាយកាយសាឡនអត់អូនឹកអូននឹកណប់ចិត្តនឹកអេឲ្យឆ្នៃម៉ូតឲ្យចាយពី3ម៉ូតឆ្នៃបាននៅឆ្នៃបាននៅនេះទៅតន់តនេតន់មែនតនេតន់ឆ្លៀតបានឥឡូវមកឆ្នៃពី3ម៉ូតមកពាក់ថតទៀតអញ្ចឹងមិនថាចេះសម្រាប់បងប្អូនចាដឹងស្រាប់ហើយខ្ញុំអត់សូវមានពេលតនេប៉ុន្តែខ្ញុំតនេពេលខ្ញុំគឺតនេសម្រាប់លុយ NNP ខ្ញុំNNP ទិញពីខ្ញុំតំណាងចៃចៃនៅថៃចាបងចាជំរាបសួរបងជំរាបសួរមេចាបងជំរាបសួរអត់ណប់ចិត្តជំរាបសួរជំរាបសួរណប់ចិត្តសំណាងបញ្ញាវិសុអូនចានិយាយទៅគឺថាសម្រាប់អ្នកដែលគាត់ចង់រកស៊ីមានបានចង់បានលុយចង់មានចង់បានយើងត្រូវធ្វើសកម្មភាពអត់មានលុយណាដែលចូលមកជាមួយនឹងមនុស្សដែលអត់មានសកម្មភាពទេចាប្រើឈុតកូរ៉េ3ឆ្នាំហើយដល់ឃើញសាច់មុខបងទ្រាំមិនបាន
អឺតែ5ថ្ងៃឃើញផលតិចតិចហើយទុនរលងតែម្ដងមានសំណាមអូហូយអរគុណខ្លាំងខ្លាំងអូនសំឡាញ់អរគុណខ្លាំងមែនតើណាចាអរគុណខ្លាំងខ្លាំងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងឈុតកូនភ្លោះចាហ្នឹងហើយបងត្រូវដោចេញដោចេញខ្លះទៅពីព្រោះនេះគឺជាប្រភេទឈុតអញ្ចឹងដែរហើយសូមបញ្ជាក់បន្តិចណាសម្រាប់អ្នកដែលគាត់ប្រើឈុតពណ៌ក្រហមនៅពេលដែលគាត់ប្រើហើយសាច់មុខគាត់ចាប់ដំស្អាតម៉ត់រលោងហើយគឺគាត់ប្រើដោមកប្រើឈុតអញ្ចឹងវិញណាចាអានេះគឺជាប្រភេទឈុតចិញ្ចឹមប៉ុន្តែវាមានសារជាតិជួយបំបាត់ស្នាមបំបាត់មុនបំបាត់ជាំបំបាត់អីដូចគ្នាចាឈុតពណ៌មាសមួយឈុតហ្មងបងឈុតពណ៌មាសមួយឈុត30អូនយក2ឈុត50អូនសម្លាញ់ហ្វ្រីដឹក25ខែតក្រុងហើយទិញឥឡូវនេះបងមានថែមជាមួយនឹងសេរ៉ូមសេរ៉ូមនេះឲ្យមកពីទៀតណាចាប៉ុន្តែបើសិនយើងចង់បានសេរ៉ូមបតឹងនេះអូនយកសេរ៉ូមបេវីយ៉ាងនេះ$25អូនណាចាបេវីយ៉ាងនេះ$25ចាចង់សាកដល់ហើយចាអូនតានីឥឡូវហ្នឹងនេះអូនឃើញស្រាប់ហើយមុខខ្ញុំខ្ញុំ live scene ទាំងអស់សូម្បីតែខ្ញុំធ្វើវីដេអូសូម្បីខ្ញុំទៅចែកណោយគេសូម្បីតែអីគឺខ្ញុំកាមេរ៉ា scene ទាំងអស់អូនពីព្រួយគេខ្ញុំជន់ហើយអាចរុយទៀតចាយនេះដាក់នេះឈុតនេះជន់ហើយអាចរុយទៀតអូនខ្ញុំតានីបើសិនជាមុខអូនជន់ហើយអាចរុយទៀត5ថ្ងៃមុខអូនប្រសពឡើងមកផ្លាស់ហើយមុខឡើងទន់រលោងចា XS ចាយ XS ល្អសាហាវស្រក់2គីឡូហើយអូញាក់សាច់ញាក់សាច់ឆ្នៃម៉ូតកៅបងពីរីម៉ូតមកអូនសម្លាញ់ថតឆាប់ឆាប់មកប្រយ័ត្នទៅចុងខែបងលេងថតបងបងលេងបានថតហើយចាឥឡូវនេះអត់តខែនេះបើសិនជាយើងថតអីថតទៅហើយព្រោះខែក្រោយខែក្រោយកាញ់លុយចែទៅចាក់កូនទៅចាក់កូនភ្លូហរទៅពេលហ្នឹងទៅអត់បានទេចង់សាកមើលចែចា XS ល្អប្រើណាស់បងតានីតែម្ដង XS 4ថ្ងៃស្រក់3គីឡូអត់ស្រក់សងលុយវិញអូនសម្លាញ់អូនទៅដាក់កូនដឹងតែបានដូចបំណងហើយអូនបងជូនពរជោគជ័យចាបងអរគុណច្រើនតាំងក៏ពុតទៅបើខ្ញុំយកកូនតែមួយខ្ញុំបាច់ចាំទៅពេទ្យទេបងប៉ុន្តែគាត់ថាខ្ញុំចង់បានកូនភ្លោះចឹងណាឲ្យម្ដងហើយហ្មងពួកអាយុយើងកាន់តែច្រើនហើយណាមួយចង់ឲ្យកូនកើតមកវាលក្ខណៈថានេះហ្មងចឹងណាឲ្យបាន2ហ្មងចឹងទៅស្រួលចាមានលក់ថ្នាំសាច់ស្អាតអត់ចាអូយអូនមកកន្លែងនេះសុទ្ធតែសមុកឯអូនស្អីក៏មានដែរណប់ចិត្តនេះចានេះណប់ចិត្តណាចាអានេះគឺជាប្រភេទ Colossi Q10 អានេះគឺជាប្រភេទវីតាមីនសាច់ស្អាតបាត់មុនបាត់ជាំបាត់ស្នាមអ្នកគាត់មានមុនចាចែឈុតនឹងមានអីគេខ្លះឈុតទាំងពីរនេះអូនមានហ្វូមលាងមុខមួយលេយប់មួយនិងលេថ្ងៃមួយអានេះគឺមួយឈុតតែម្ដងអូនណាចានិយាយទៅអូនប្រើអានេះបើសិនជាលក្ខណៈថាមានជាំខ្លាំងយើងជាំឈាមជាំអីយើងញ៉ាំអានេះពីក្នុងហើយយើងលាបអានេះពីក្រៅណាណាណានៅក្នុងហ្នឹងវាមានហ្វូមលាងមុខមួយមានហ្វូមលាងមុខមួយចាហើយមានលេយប់មួយនិងលេថ្ងៃមួយណាណាមានហ្វូមលាងមុខមួយមានលេយប់មួយនិងលេថ្ងៃមួយអូនចាហើយប៉កែមែនតើឈុតនេះហើយខ្ញុំតានីណាឈុតនេះបើសិនជាប្រើអត់ត្រូវគឺ5ថ្ងៃខ្ញុំតានីដកអីវិញហ្មងចាត្រូវអូនដាក់ទៅដូចបំណងហាយើងចាបងចាអឺឈុតនេះគឺព្យាបាលបញ្ហាទូទៅតែម្ដងមកណាចាអ្នកដែលគាត់មុខធម្មតាក៏ប្រើបាននៅឈុតពណ៌ក្រហមប៉ុន្តែបើសិនជាអ្នកដែលគាត់មុខស្អាតហើយឬមុខក៏សហើយក៏ចង់ចិញ្ចឹមស្បែកមុខគាត់ប្រើនេះប៉ុន្តែសូមបញ្ជាក់ណាអ្នកដែលគាត់មានបញ្ហាមុខមុនមុខជាប់មុខស្នាមជាប់ទាំងក៏ដែរប៉ុន្តែស្បែកមុខគាត់ស្ដើងក៏គាត់ប្រើឈុតនេះបានដែរគ្រាន់ថាឈុតនេះវាមានសារជាតិចិញ្ចឹមច្រើនពីព្រោះគេឈុតនេះអត់មានជាតិកាត់សោះអត់មានជាតិកាត់ហ្មងពីព្រោះគេអ្នកដែលគាត់ស្បែកស្ដើងឡើងសរសៃក្រហមណាអញ្ចឹងគឺគាត់ប្រើទៅគឺអត់មានជាតិបកជាតិកាត់ឯផ្ទុយទៅវិញគឺគាត់ប្រើទៅបដោះកោសិកាស្បែកមុខគាត់មកល្អធម្មតាហើយមើលទៅឃើញសវិញភាកច្រើនអ្នកដែលគាត់មានស្បែកមុខគាត់ស្ដើងឡើងទៅសាយក្រហមគាត់ប្រើលេឲ្យធ្វើឲ្យសអត់បានទេក
កាលណាតែដាក់ធ្វើឲ្យសគឺសាច់មុខគាត់ឡើងស្ដើងហើយក្ហមហ្មងព្រោះឡេឲ្យសគឺស្បែកមុខគាត់ឡើងស្ដើងហើយក្ហមហ្មងអូនចាអឺបងបើឡេមង្គលអស់សាក់ឡេកូនភ្លោះម្ដងចាអរគុណច្រើនអបចិត្តអានេះគឺវាបានច្រើនអូនឡេមង្គលគាត់អីដែរអូនព្រើបានប៉ុន្តែគ្រាន់តែថាអញ្ចឹងអូនចង់បានប្រភេទអញ្ចឹងអូនព្រើហ្វូមនេះអូនព្រើហ្វូមនេះប៉ុន្តែបើសិនជាអូនចង់បានលក្ខណៈថាលៀបបានយូរណាយកឈុតកូនភ្លោះទៅតម្លៃវាស្រៀងស្រៀងតែគ្នាទេអូនតម្លៃវាប្រហាក់ប្រហែលតែគ្នាទេពីព្រួយគេអានេះវាច្រើនវាឈុតធំអ្នកខ្លះគាត់ឃើញអានឹងទូចទូចអញ្ចឹងទូចអញ្ចឹងខ្លងទូចអញ្ចឹងទីចំណុះប្រហែលអូអូនចាចំណុះ20ក្រាមខ្ញុំឲ្យមើលលេខ្លៀកបងប្អូនឃើញលេខ្លៀកឃើញថាស្មាធំណាតាមកាពុតប្រប៉ុនគ្នាអូនប្រប៉ុនគ្នា20ក្រាមដូចគ្នាប៉ុន្តែខ្លងឯអ្នកខ្លះគឺធ្វើខ្លងឲ្យប៉ោងធំអ្នកខ្លះធ្វើខ្លងល្មមអីចឹងទៅអានេះខ្លងតូចប៉ុន្តែវាពេញណាចាខ្លងតូចប៉ុន្តែពេញអញ្ចឹងអ្នកទាំងអស់គ្នាអ្នកដែលគាត់ចង់បានឈុតកូនភ្លោះណាចាមកឈុត30បងព្រោះអត់ត្រូវខ្ញុំដូរលុយឲ្យវិញណាចាប្រាប់ត្រូវដូរលុយជូនវិញតែម្ដងចាហើយតានីតែម្ដងអ្នកដែលគាត់កំពុងតែមានបញ្ហាស្បែកមុខណាបងប្អូនអរគ្នាចាទិញប្រើបានសំណប់ចិត្តចាយដល់ណាដៃម្រាមដៃស្អាតណាអូអត់ស្អាតទេអូនបើនិយាយពីរឿងម្រាមដៃសរោហ្មងម្រាមដៃសរោហ្មងប្រអប់ដៃនេះសរោហ្មងតាំងពីក្មេងតាំងពីកមុំតាំងពីនៅក្មេងគឺម្រាមដៃដូចមនុស្សចាស់ចាប្រអប់ដៃអត់ស្អាតទេចានិយាយត្រង់លែនឹងឆ្នាំដុសថ្មិញប្រើហើយល្អណាស់អឺល្អហួសម៉ាមីចាអរគុណច្រើនអបចិត្តអរគុណចាបកាយអូនបកាយណាចាផលិតផលខ្ញុំមួយមួយមកខ្ញុំមុននឹងយកមកលក់ឬមកក៏ខ្ញុំយកមកមុនមកផ្សាយលក់គឺខ្ញុំប្រើផ្ទាល់តែផ្ទាល់ចាដូចម៉ាស់ចឹងបងប្អូនណាចាហើយសូមបញ្ជាក់អ្នកដែលគាត់កំពុងតាព្យាបាលស្បែកមុខណាសូមកុំភ្លេចម៉ាស់ជាពិសេសអ្នកដែលគាត់មានវ័យច្រើនច្រើនចាប់ពីលក្ខណៈថាមើលឥឡូវបើខ្ញុំនិយាយវ័យតិចអ្នកដែលគាត់ប្រើប្រភេទ BB ច្រើនឬមួយក៏ម្សៅផាត់ច្រើនអញ្ចឹងគាត់ប្រើជាមួយម៉ាស់ឲ្យបានជាប់ណាបងប្អូនចាហើយបើអ្នកវ័យច្រើនវិញចាគាត់អត់សូវប្រើ make up ក្រោយគាត់អត់សូវប្រើ BB cream ក្រោយប៉ុន្តែគាត់លក្ខណៈថាគាត់វ័យច្រើនហើយគឺគាត់ប៉ះប៉ូវជាមួយម៉ាស់ណាបងណាចាគឺម៉ាស់នេះគឺមានសារជាតិជួយបន្តឹងស្បែកមុខនិងជួយធ្វើឲ្យស្បែកមុខយើងត្រជាក់ល្អហើយនឹងជួយធ្វើឲ្យស្បែកមុខយើងមានសំណើមហើយនឹងជួយបង្រួមរន្ធរោមយើងតូចៗហើយហេតុអីបានយើងចាំបាច់ត្រូវការបិទម៉ាស់ហើយពាក្យថាម៉ាស់មួយមិនមែនអឲ្យតែម៉ាស់គឺគ្រប់គ្នាទាំងអស់អាចប្រើបានទេបងប្អូនមានន័យថាគ្រប់ម៉ាស់ទាំងអស់យើងអាចទៅប្រើបានឲ្យតែម៉ាស់មែនទេម៉ាស់មានសារជាតិជួយចិញ្ចឹមផ្សេងគ្នាចំណែកម៉ាស់ NNP នេះវិញគឺជួយធ្វើឲ្យស្បែកមុខបងប្អូនចាតឹងណែនហើយជួយបន្តឹងស្បែកមុខនិងជួយធ្វើឲ្យស្បែកមុខយើងចាប្រសពឡើងម៉ត់ហើយជួយធ្វើឲ្យស្បែកមុខយើងនឹងគឺថាមានសំណើមនិងត្រជាក់ចាណាម៉ាស់មួយចំនួនបងប្អូនបិទហើយតែ5ដុំទីស្ងួតអស់ហើយប៉ុន្តែម៉ាស់ NNP វិញណាម៉ាស់ Qtain នេះវិញណាគឺបិទតែបិទកន្លះម៉ោងហើយអត់ទាន់ស្ងួតម៉ាស់ទេណាបងប្អូនពីព្រោះទឹកក្នុងម៉ាស់នឹងគឺច្រើនអ្នកខ្លះបិទម៉ាស់តែកន្លះម៉ោងបកចេញឯងដោយសារម៉ាស់នឹងស្ងួតព្រោះម៉ាស់នេះបើម៉ាស់នេះវិញគឺបិទហើយគឺកន្លះម៉ោងក៏នៅតែសើមដែរកន្លះម៉ោងក៏នៅតែសើមល្អដែរបងប្អូនអ្នកគ្នាតោះឥឡូវនេះអ្នកដែលគាត់ចង់បានបងប្អូនអាចសាកប្រើប្រាស់បានចាយដណ្ណាស្អាតម្លេះអរគុណច្រើនឈុតកូនភ្លោះលក់មួយចាយឈុតកូនភ្លោះមួយឈុត30ដុល្លារអូនយក2ឈុត50យកមាសសុទ្ធក៏បានយកឈុតក្រហមសុទ្ធក៏បានចាពីមុខហ្នឹងគឺបានដូចគ្នាណាសំណប់ចិត្តចាឈុតកូនភ្លោះយើងគឺថាល្អប្រើខ្លាំងបងប្អូនអ្នកគ្នាអ្នកដែលគាត់ចង់បានបងប្អូនឃើញហ៎ខ្ញុំពីមុនមកខ្ញុំ make up ក្រាស់ក្រាស់ខ្ញុំឡាយលក់ឥឡូវនេះខ្ញុំស៊ីនហ្មងសុំបីតែសក់ក្បាលក៏ខ្ញុំអត់ចងដែរដោយសារគេសាច់មុខយើងស្អាតពេលដែលសាច់មុខយើងស្អាតយើងលាបក្រែមតាមបន្តិចមកមកហ្មងចាខ្ញុំនិយាយមែនហើយមុខនេះបើសិនជាដាក់ BB cream ទៀតបងប្អូនមុខឡងកឡូម៉ត់ហ្មងប៉ុន្តែឥឡូវនេះដោយសារខ្ញុំស្រឡាញ់សាច់មុខខ្ញុំពេកខ្ញុំនិយាយមែនចាំមើលមកឡងនេះហ្មងបងប្អូនទាំងអស់គ្នាឃើញហើយ feedback
គឺជឿជាក់បងប្អូនអ្នកគ្នាអ្នកដែលគាត់យកទៅលក់បន្តឬមួយក៏អីក៏ដោយខ្ញុំសូមឲ្យបងប្អូនព្រើសិនខ្ញុំសូមឲ្យបងប្អូនព្រើសិនចាំបងប្អូនយកទៅលក់ដោយសារគេដោយសារផលិតផលផុនយើងគឺច្បាស់លាស់ខ្ញុំសូមបញ្ជាក់ប្រាប់ថាឈុតកូនភ្លោះនេះបាត់មុនបាត់ជាប់បាត់ស្នាមប៉ាកែមែនតើចាបងអើយប្រើអស់តែអត់លុយទិញស្រឡាញ់បងចាអរគុណច្រើនដល់ចិត្តជូនបងអូនហេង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 ទិញតើអូនស្បែកមុខយើងបើថាអូនក្រទិញពេកគឺយើងលាបសាថ្មីឡើងវិញហើយមនុស្សយើងអូនចង់និយាយថាខំប្រឹងដល់ពេលដល់ពេលឲ្យខំប្រឹងដើម្បីគេខំប្រឹងដើម្បីខ្លួនយើងស្អាតដល់ពេលយើងដល់ពេលយើងលាបហើយដល់ពេលស្អាតហើយយើងផ្អាកលាបវាទៅជាមានបញ្ហាអីផ្សេងផ្សេងទៀតហើយកុំមកបន្ទោសផលិតផលថាអូផលិតផលនឹងលាបស្អាតដល់ពេលឈប់លាបអត់ស្អាតវាជាទូទៅហើយអាយុយើងកាន់តែទៅមុខយើងត្រូវលាបផលិតផលថែរក្សារហូតបងប្អូនអ្នកគ្នាកុំនិយាយណាព្រោះឥឡូវចង់ស្អាតជាងយើងទៀតណាចាអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនឲ្យបញ្ជាក់ទៀតបើសិនជាបងប្អូនចង់បានជាមួយនឹងចាចង់បានជាមួយនឹងសាច់មុខយើងស្អាតឬមួយក៏ខ្លួនយើងស្អាតយើងត្រូវថែពីឥឡូវទៅសាច់មុខស្អាតខ្លាំងខ្លាំងអរគុណច្រើនបងចាចង់សាក់ណាស់ចែសាក់អើបងមកឈុត30មកឈុត30ខ្ញុំតនីតែម្ដងហើយបើសិនបងប្អូនចង់បានបាច់ទិញពីខ្ញុំក៏បានដែរទិញពីតំណាងចែកចាយខ្ញុំក៏បានដែរឲ្យតែមានតំណាងចែកចាយនេះចិត្តចិត្តបងប្អូនទិញចុះចាយកមាញ់លោកស្រីសែតឥឡូវឈប់សែតនៅហើយមានសង្ឃឹមទេរឿង baby អូនិយាយទៅនៅតែហៀងពិបាកចិត្តរឿងការងារការងារហ្នឹងដែរបងមិនមែនថាមិនពិបាកចិត្តទេពិបាកចិត្តខ្លាំងរឿងហ្នឹងឥឡូវបងប្អូនចាឥឡូវបងប្អូនចាអ្នកដែលគាត់ឲ្យចង់បានចាជាមួយនឹងចាជាមួយនឹងលេណាបងប្អូនចាលេយើងមកកំប៉ុង19ដុល្លារចាបាត់រាល់បញ្ហាស្នាមសង្វាផ្សេងផ្សេងក៏ដូចជាអ្នកដែលគាត់កំពុងតែចង់បានការព្យាបាលសាសាច់បងប្អូនណាចាលេនេះលៀបឲ្យបងប្អូនឃើញហ៎សាច់សជើងមុខខ្ញុំធៀបណាបងប្អូនចាឥឡូវមុខខ្ញុំបងប្អូនអ្នកគ្នាខ្ញុំអត់លៀប BB cream ណាមុខហ្នឹងណាគឺស្រីតែម្ដងយើងលៀបតលេការពារម្ដងថ្ងៃកូនភ្លោះហ៎អញ្ចឹងដូចខ្ញុំបានជំរាបបងប្អូនអញ្ចឹងអ្នកដែលគាត់ចង់បានចាប្រភេទឈុតចំស្បែកមុខឈុតជួយឲ្យស្អាតហើយចិញ្ចឹមស្បែកបងប្អូនប្រើពណ៌មាសចាឈុតដែលបងប្អូនប្រើទៅលក្ខណៈថាលក្ខណៈថាចង់ឲ្យសាច់បងប្អូនស្អាតហ្មងបងប្អូននេះប្រើពណ៌នេះប្រើនេះចាប្រើនេះចាប្រើពណ៌ក្រហមណាបងប្អូនណាចាគឺលក្ខណៈថាចេញមកគឺថាសាច់បងប្អូនស្អាតតែម្ដងបងប្អូនប្រើ5ថ្ងៃអត់ត្រូវខ្ញុំសងលុយវិញតែភាគច្រើនអ្នកដែលគាត់យកអីបានខ្ញុំទៅបងប្អូនចាប្រើតែ4ថ្ងៃ3ថ្ងៃសាច់គាត់ឡើងម៉ត់ប្រសពគាត់ស្រឡាញ់សាច់មកគាត់ហ្នឹងគាត់លាបចូលហ្មងហើយអានេះលាបទៅគឺភ្លឺស្អាតហើយអត់មានឡើងកសៃក្រហមទេបងប្អូនចាអត់មានឡើងសាច់ក្រហមទេខ្ញុំនិយាយត្រង់តែម្ដងចាអញ្ចឹងអ្នកដែលគាត់ចង់បានណាបងប្អូនចាឈុតកូនភ្លោះផុនយើងបាត់មុនបាត់ជាប់បាត់ស្នាមហើយជាពិសេសអ្នកដែលគាត់កំពុងតែមានបញ្ហាស្បែកមុខប្រតិកម្មអាឡែកស៊ីក្តៅរោលរៀលមកពីគេបងប្អូនទី1បងប្អូនបិទម៉ាស់មួយសិនបងប្អូនបិទម៉ាស់មួយណាចាបន្ទាប់មកទៀតបងប្អូនប្រើជាមួយនឹងឈុតកូនភ្លោះយើងហើយសូមបញ្ជាក់ណាចាហ្វូមលាងមុខនៅក្នុងឈុតកូនភ្លោះពណ៌មាសផុនយើងនេះគឺជាប្រភេទហ្វូមអត់មានជាតិប្រពុះទេទឹកហ្វូមឡើងរាវហ្មងទឹកហ្វូមឡើងរាវហ្មងបងណាចានេះនេះទឹកហ្វូមរាវក៏ខ្លោកដូចទឹកយើងធម្មតាអញ្ចឹងប៉ុន្តែអាហ្នឹងគឺជាប្រភេទទឹកហ្វូមដែលមានជាតិកាត់ជាតិបកប៉ុន្តែលាងសម្អាតមុខបានស្អាតល្អណាស់ណាបងប្អូនលាងសម្អាតស្បែកមុខបានស្អាតល្អណាស់ចាតនីតែម្ដងចាអញ្ចឹងអ្នកដែលគាត់ចង់បានយកទៅប្រើប្រាស់បងប្អូនចាជាពិសេសអ្នកដែលគាត់កំពុងតែមានស្បែកមុខគាត់លក្ខណៈថាមានបញ្ហាខ្លាំងណាបងប្អូនចាស្បែកមុខមានបញ្ហាខ្លាំងចាប្រើប្រាស់ពេលណាមានមន្ត្រីធំទៀតបងអត់យល់
ចាអឺពីរហ្នឹង30ដុល្លារមែនបងណូអូនមួយឈុត30អូនយកពីរឈុត50មួយឈុត30អូនយកពីរឈុត50ណាអូនណាចាប្តីចែទៅណាថ្ងៃនេះ live តែម្នាក់ឯងអញ្ចឹងអូនអឺនិយាយទៅគាត់នឹងចិត្តនឹងតាបងចាគាត់នឹងចិត្តនឹងកាត់មកកាត់មកអឺអូអានោះអូនអានោះរៀងអ៊ីឌីតឯងអត់ណែអឺចាអូញ៉ាក់សាច់តែម្ដងចាសំឡីនឹងឈុតមុខប្រហែលអូនចាបងឈុតមុខ30សំឡី15បងសំឡាញ់ឈុតមុខ30សំឡី15វ៉ាន់គួយអូនអញចេះទៅអូនអញទៅកាត់នេះទេកញ្ចក់ហ្មងទៅអញ្ចឹងមកថាប្របាអូអញ្ចឹងទៅពូពួននោះវាក៏អីវានៅអូអញ្ចឹងចាំបាយអញ្ចឹងអូនឯងទៅអង្គុយឡើយហ្នឹងវាលឺស្រួលជាងបើថាត្រូវថតអីចាំឡើងមកលើថតផ្លែនក្រុមនេះបាក់អង្គុយណាអូនឯងឃើញមកយកតុកមកហែបាក់អង្គុយណាអង្គុយកោងខ្នងនោះនាំធ្វើការចប់នោះអត់កើតទេ3ថ្ងៃក្រោយមកកោងខ្នងចុះយកតុកមកហ្នឹងហែអង្គុយតុកបាយសិនណាអញ្ចឹងខ្ញុំលាបស្រក់មែនខ្ញុំលាបស្រក់មែនបងថ្នាំខ្ញុំចង់បញ្ជាក់ប្រាប់ថា4ថ្ងៃស្រក់3គីឡូអត់ស្រក់ខ្ញុំសងលុយវិញគឺប្រកែស័ក្តិសិទ្ធិលេខ1បើអត់ស្រក់សងលុយវិញអូនសម្លាញ់ចាសម្រក់រៀងឥឡូវអូនទិញមាន promotion ណាសម្រក់រៀងឥឡូវអូនទិញមាន promotion នេះបងដាក់ជាមួយនឹងឡេចាបងដាក់ជាមួយនឹងឡេឲ្យឃើញទេដាក់ជាមួយឡេឲ្យអូនសម្លាញ់ណានេះដាក់ជាមួយឡេឲ្យហ្មងតោះឥឡូវនេះអ្នកដែលគាត់ចង់បានបងប្អូនអ្នកគ្នាចង់បានជាមួយនឹងចង់បានជាមួយនឹងចាសម្រក់រៀងឥឡូវនេះទិញសម្រក់រៀង20ដុល្លារខ្ញុំថែមជូនជាមួយនឹងឡេលាបសម្រក់ឲ្យមួយណាចានេះទិញជាមួយនឹងឡេលាបសម្រក់រៀង20ដុល្លារថែមជាមួយឡេសម្រក់ឲ្យមួយចាអញ្ចឹង4ថ្ងៃស្រក់3គីឡូអត់ស្រក់ខ្ញុំសងលុយវិញណាអត់ស្រក់សងលុយវិញអូយបងប្អូនឃើញសាច់មុខខ្ញុំនៅស៊ីនណាបងប្អូនណាស៊ីនណាសិនទាំងអស់ហ្មងបងប្អូនឃើញហ៎ខ្ញុំឡាយសិនហ្មងឥឡូវនេះគឺខ្ញុំអត់ផាត់មុខអត់អីហ្មងណាបងប្អូនចាអត់ផាត់មុខទេចាអញ្ចឹងអ្នកដែលគាត់ចង់បានបងប្អូនអ្នកគ្នាអាចឆាតចូលមកផេកណាបងប្អូនចាអាចឆាតចូលមកផេកបានតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់ស្អាតស្បែកមុខហ្មងយកសិលីជូតមុខចាយកជាមួយនឹងឈុតមុខហើយនឹងនេះអ្នកដែលគាត់ចង់ព្យាបាលស្បែកមុខហ្នឹងបងប្អូនដាក់មកឈុតអីតាមខ្ញុំប្រាប់នេះចាខ្ញុំធានាមកខែអត់តាន់នេះអស់មួយឈុតអត់តាន់នេះបងប្អូនធានាមកស្អាតហ្មងទៅវិញលាងសម្អាតមុខហើយណាជូតមុខហើយនេះបងប្អូនបិទជាមួយនឹងសាលីជូតមុខអាបិទមួយជាមួយនឹងម៉ាស់កន្លះម៉ោងលាងម៉ាស់ចេញហើយយើងចាំយើងប្រើជាមួយនឹងផលិតផលបងប្អូនមួយខែអត់តាន់នេះខ្ញុំធានាហ្មងមួយខែអត់តាន់នេះខ្ញុំធានាហ្មងចាចែអើយជួយកូនភ្លោះ3ផងសុំតែ50,000 ទេសុំតែ50,000ទេកូនភ្លោះ3នៅណាវិញបងនៅណាវិញអូយមិនកុំមកខ្ញុំលោកអើយកូនភ្លោះ3សុំមើពូសាលបន្តិចចែសុំមើគាត់ចូលភេកគាត់តិចទៀតពូសាលឡាយហើយអូខេចាតាមកពិតបងសាលមករយៈនេះគឺគាត់រវល់បងប្អូនឯសាគាត់ធ្វើការងារជំនួសបុគ្គលិកក៏
បុគ្គលិកគឺគាត់ធ្វើការរៀង slow អញ្ចឹងទៅគឺយើងធ្វើការឥឡូវយកការងារបុគ្គលិកមកធ្វើអស់ហើយបុគ្គលិកមានការងារណាធ្វើទៀតតោះឥឡូវនេះសំណប់ជិះទាំងអស់គ្នាអ្នកដែលគាត់ចង់បានជាមួយនឹងឈុតព្យាបាលស្បែកមុខកូនភ្លោះផាន់យើងមួយឈុត30ដុល្លារអូនយកពីរឈុត50ណាចា XS អូនមកកំប៉ុង20ដុល្លារអូន4ថ្ងៃស្រក3គីឡូអត់ស្រក100លុយវិញមីង XS ល្អណាស់ខ្ញុំហូបហើយស្រក10គីឡូខ្ញុំតនីថាល្អបើអត់ល្អខ្ញុំសងលុយវិញណាបងប្អូនឃើញអត់បងប្អូនឃើញស្រាប់ហើយចាគឺពិតតែម្ដងពិតតែម្ដងចាអ្នកដែលគាត់ចង់បានបងឆាតចូលភេទាំងអស់គ្នាចង់បានឆាតចូលភេទាំងអស់គ្នាណាចាតោះឥឡូវនេះអ្នកដែលគាត់ចង់បានជាមួយនឹងផលិតផល NNP បងប្អូនចាអាចប្រើប្រាស់បានចាតាមរយៈឈុតមុខកូនភ្លួចាឬមួយក៏គ្រប់មុខទាំងអស់បងហើយជាពិសេសឡេមកកំប៉ុងតែ30ពីមុនឥឡូវមកសល់19ទេណាឡេមួយកំប៉ុង19ដុល្លារបងលៀបអត់សល់អត់ផ្លែខ្ញុំដូរលុយវិញណាចាហើយអ្នកគាត់ចង់ចូលជាតំណាងចាយចាយចង់យកទៅលក់បន្តបងអាចឆាតចូលផេកបានចង់ចូលជាតំណាងចាយចាយចង់យកទៅលក់បន្តអាចឆាតចូលផេកបានបងសម្លាញ់អូនសម្លាញ់ណាចាហ្នឹងហើយចង់យកទៅលក់បន្តបងប្អូនអាចឆាតចូលផេកចាអ្វីគ្រប់យ៉ាងទាំងអស់បងប្អូនចានៅថ្ងៃនេះបងប្អូនត្រូវដឹងថាបើសិនជាយើងចង់បានលុយយើងរលុយយើងកុំចង់បានលុយតែចង់ប៉ុន្តែយើងអត់មានការអនុវត្តក៏ទៅមុខកើតដែរអូនទៅមុខកើតទេចាណាបងប្អូនចាទៅមុខកើតទេបើសិនជាយើងចង់តែបានលុយប៉ុន្តែយើងអត់ខិតខំប្រឹងប្រែងយើងអត់មានសកម្មភាពនៅក្នុងការធ្វើសកម្មភាពអញ្ចឹងគឺយើងទៅមុខអត់បានទេចាយើងទៅមុខអត់បានទេហើយសម្រាប់អ្នកដែលគាត់ចង់បានយកទៅលក់បន្តបងប្អូនចាអាចលក់បានចាតាមរយៈឈុតកូនភ្លោះ200ដុល្លារអូនចូលជាតំណាងចាយចាយបានណាបាត់មុនបាត់ជាប់បាត់ឆ្នាំអូនបកកែខ្លាំងមែនតើណាឈុតមុខផុនយើងចាបកកែខ្លាំងខ្លាំងឥឡូវនេះខ្ញុំឲ្យមើល feedback មែន feedback អីនេះមុខខ្ញុំផ្ទាល់តែម្ដងបងប្អូនចានេះនេះមុខខ្ញុំផ្ទាល់បងប្អូនឃើញទេចាមុខខ្ញុំផ្ទាល់ណាចាឃើញអត់នឹងគឺមុខខ្ញុំផ្ទាល់តែម្ដងចានេះសាច់មុខខ្ញុំឥឡូវហើយពីមុនមកនេះបងប្អូនចាសាច់មុខខ្ញុំគឺឡើងកទុះឲ្យស្នាមពេញមុខទៀតនៅអង្គស្នួលខេត្តក្រចេះកូនភ្លោះ3ចាបងស៊ូស៊ូបងស៊ូស៊ូនេះបងប្អូនអរគ្នាឈុតមុខកូនភ្លោះផាន់យើងគឺយើងគឺយើងលក្ខណៈថាយើងទិញចំណាយលុយទិញដបងមកឈុតចា100មកឈុត30ដុល្លារប៉ុន្តែនៅពេលដែលបងប្អូនអស់តលេពេលយប់បងប្អូនអាចទិញលេពេលយប់អស់ហ្វូមបងប្អូនទិញហ្វូមអស់លេពេលថ្ងៃបងប្អូនទិញលេពេលថ្ងៃហ្វូមលៀងមុខគឺតម្លៃធូរថ្លៃមែនតើត្រឹមតែ5ដុល្លារទេបងប្អូនណាចាហ្វូមលៀងមុខប៉ុន្តែបងប្អូនកុំឃើញអត់ប្រពុះហ្នឹងបងប្អូនត្រូវតែប្រើប្រាស់បន្តណាបងប្អូនចាចែឈុតមិនសរុបលុយប្រមាណឈុតមុនសរុបលុយប្រមាណឈប់ឈុតលេឈុតកូនភ្លោះ30ម៉ាស់10ដុល្លារ40ហើយនឹងសលៃជុតមុខ10ដុល្លារអត់15ដុល្លារអញ្ចឹងអស់55អូនអស់55ដុល្លារណាអស់55ដុល្លារអញ្ចឹងមួយឈុតនេះ55អូនហើយអូនឯងអូនឯងយក55ដុល្លារបើសិនជាអូនទៅព្យាបាលមុខខុសកន្លែងវិញគឺអូនអស់រាប់រយហើយមុខអត់ស្អាតទៀតប៉ុន្តែនេះខ្ញុំក្រងទីឲ្យអូនប្រើតែមួយខែអូនសាច់មុខអូនផ្លាស់ប្ដូរហ្មងប៉ុន្តែតមម្សៅផាត់និងតម BB cream តមប្រភេទ BB cream ណាចាអញ្ចឹងប្រភេទ BB cream កដៅម្សៅផាត់កដៅគឺយើងប្រើអត់បានទេមិនមែនថាបានទេយើងប្រើបានប៉ុន្តែយើងប្រើទៅវាអាចនឹងរោលវាអាចនឹងក្រជាអញ្ចឹងនៅពេលដែលយើងព្យាបាលស្បែកមុខយើងត្រូវដឹងជំហានទី1អ្វីដែលយើងគួរជៀសវាងគឺការផាត់មុខ
ទី2គឺម្សៅផាត់និង BB cream ប្រភេទ BB cream អញ្ចឹងបងប្អូនលាប sunscreen បានប៉ុន្តែប្រភេទ BB cream ដែលមានជាតិម្សៅគឺបងប្អូនប្រើបានទេអញ្ចឹងប្រភេទជាបានស្បែកមុខបងប្អូនណាមិនមែនយើងចេះតែលាបលាបទីងទីងតតតាមតាមគ្នាទេអញ្ចឹងយើងត្រូវរកចាផលិតផលណាមួយដែលមានឯកទេសច្បាស់លាស់ហើយនិងមានការផលិតស្បែកមុខច្បាស់លាស់និងមានការធានាជូនច្បាស់លាស់អញ្ចឹងគឺយើងប្រើទៅគឺត្រឹមត្រូវគឺត្រឹមត្រូវតាមស្តង់ដារហើយប្រើអត់ត្រូវគឺខាងខ្ញុំដូរលុយជូនបងប្អូនវិញទៀតចាអ្វីដែលសំខាន់ចាឈុតកូនភ្លោះផាន់យើងបងប្អូនប្រើអត់ត្រូវគឺខ្ញុំធានាសងលុយវិញចាចែកូនខ្ញុំអាយុ15លៀបម្សៅអីទៅមុខមុនច្រើនណាស់បងឲ្យគាត់ប្រើឈុតពណ៌មាសឈុតពណ៌មាសឲ្យគាត់ជូតជាមួយស្លៃនេះហើយបើសិនជាអត់ត្រូវខ្ញុំធានាសងលុយវិញហើយបើថាដាក់មួយឈុតមក55ដុល្លារមួយឈុតនេះចាមកទឹកអត់អន់ខ្ញុំសងលុយបងវិញហើយខ្ញុំមើលមកកូនបងតោះជាមួយឈុតទេបងប្អូនអ្នកគ្នាកូនបងមិនក៏ជាបាន30ទៅ40%ដែរព្រើមួយឈុតបងណាចាហើយព្រើឲ្យជាប់បាន3ឈុតបងប្អូនអ្នកគ្នាកូនមុខកូនបងឡើងរលោងតែម្ដងចាក្មេង2ដណ្ដប់3ដណ្ដប់បងព្រើឈុតចិញ្ចឹមស្បែកមុខនេះអានេះគឺជួយព្យាបាលតាំងពីមុខមុនមុខជាប់មុខស្នាមុខរលមាស់អីគឺប្រកែចាគឺប្រកែតែម្ដងគឺខ្ញុំធានាថាប្រកែណាអញ្ចឹងអ្វីដែលសំខាន់បងប្អូនអ្នកគ្នាចាអ្នកដែលគាត់ចង់បានយកទៅប្រើប្រាស់យកទៅលក់បន្តបងប្អូនកុំភ្លេចណាចាប្រើប្រាស់ទាំងអស់គ្នាចាជាមួយនឹងចាឈុតកូនភ្លោះផាន់យើងណាចាឬមួយក៏ប្រើបងលីស៊ីណាយលីណានោះបងចាបងឆាតចូលពេកបងឆាតចូលពេកចាបើចង់បើចង់ថែមសេរ៉ូមមួយទៀតថែមហ្មងបើសិនជាអូនចង់ថែមសេរ៉ូមមុខនេះថែមសេរ៉ូមមុខនេះ25ដុល្លារអូនអញ្ចឹងអស់80ដុល្លារចានេះ55 55ណាឈុត55ជាមួយបងឲ្យមើលនេះអានេះឈុត55នេះ1 2 3អានេះអស់55បូនចង់ថែមសេរ៉ូមមួយទៀតអស់80ដុល្លារ56ត្រូវហើយអានេះ25ប៉ុន្តែអីវ៉ាន់ដែលអូនទទួលបានបងឲ្យអូនមើលទី1អានេះបងថែមនេះឲ្យប៉ុណ្ណឹងឈប់មានទៀតអត់ឃើញក្រែមអានេះដាច់បាត់ហើយនោះដែរប្រហែលគាត់អត់មានណាទៅយកឲ្យវ៉ាន់មកអត់យកវ៉ាន់មកអត់គ្រប់ទេថែមក្រែមថែមអីនេះព្រមសាអីវ៉ាន់នឹងយកមកគ្រប់ទេហើយបងអូនយកមកគ្រប់ហើយគាត់ជួយយកមកឥឡូវណានេះថែមក្រែមមានម្ដាមឲ្យណាបើសិនជាយើងទិញជាមួយនឹងសេរ៉ូមណាថែមក្រែមមានម្ដាមឲ្យហើយនឹង color ផាត់ពណ៌អឺសំទោម្សៅផាត់មួយទៀតម្សៅផាត់មួយទៀតហើយនេះយើងថែមជាមួយនឹងទឹកអប់ឲ្យមួយនេះមួយទៀតចាប៉ុណ្ណឹងហើយបើសិនជាអូនយកមកឈុត80ហ្នឹងគឺបងថែមជាមួយ color sea cute នេះឲ្យ free តែម្ដងចាំមើលថែមប៉ុណ្ណឹងមកបងអូនយកមកឈុតណាពីព្រោះនេះយើងញ៉ាំពីខាងក្នុងបាត់ទាំងមុនបាត់ទាំងជាប់បាត់ទាំងស្នាមហើយធ្វើឲ្យស្បែកសទៀតចង់មកថែមជាមួយនឹងម្សៅផាត់ឲ្យមួយទៀតឈប់អត់មានណាយកឲ្យអត់មានអីបានយកមកគ្រប់ទេប្រាប់ថាយកមកអត់យកមកអញ្ចឹងសម្រាប់បងប្អូនចាអូនយកមកឈុតនេះ80លេលក់មិនចាលេមកកំប៉ុងសាមកកំប៉ុង19អូនលេចូលចូលបានមកកំប៉ុង19ដុល្លារចាលេចូលចូលបានមួយកំប៉ុង19ដុល្លារអូនមួយកំប៉ុងណា19ដុល្លារលេចូលចូលបានណាចាហើយបើសិនជាបងប្អូនចាបងអូននេះអានេះឈុតស្បែកមុខយើងហ្នឹងណាចាសម្រាប់ស្បែកមុខមកឈុត80ក៏អូនបានច្រើន80ដុល្លារគឺបានច្រើនមែនតើចា
អញ្ចឹងចែទីផ្សារហ្នឹងអីគេទីផ្សារនេះមែនអានេះ collagen sutan អូនជាប្រភេទវីតាមីន collagen ដែលធ្វើឲ្យស្បែកយើងសចេញមកខាងក្នុងបាត់មុនខ្នងមុនមុខមុនខ្លួនហើយបំបត្តិរាល់បញ្ហាមុខជួមមុខស្នាមឬមួយក៏ស្បែកយើងធ្វើឲ្យសអានេះគឺជាប្រភេទវីតាមីន collagen ដែលជួយធ្វើឲ្យស្បែកយើងសឲ្យរក្សាវ័យអញនិយាយបានថាអានេះគឺជាប្រភេទរក្សាវ័យយើងណាចារក្សាវ័យយើងអានេះញ៉ាំអូនញ៉ាំអានេះញ៉ាំក្រៅពីហ្នឹងគឺយើងប្រើអញ្ចឹងមកឈុត80នេះគឺបងថែមជូនជាមួយនឹងនៅម្សៅផាត់មួយទៀតណាក្រៅពីហ្នឹងនេះដាក់មកអស់ហើយអូនមកឈុត80ហើយធានាតែម្ដងព្រមមកទឹកអត់អន់អត់ផ្លែកញុំធានាបដូរលុយជូនវិញក្នុងមួយឈុតនេះអូនចង់បានអូនឆាតចូលពេកឥឡូវណាចាចង់បានមួយឈុត80ហ្នឹងមានហ្វ្រីជាច្រើនអានេះថែមហើយនៅថែមម្សៅផាត់មួយទៀតអញ្ចឹងថែម5ណាចាថែម5ចាហើយរបៀបនៅក្នុងការប្រើទី1អូនយកផលិតផលទៅដល់ទី1អូនជូតសម្អាតស្បែកមុខសិនអូនយកសាលីនេះជូតមុខសម្អាតសិនទី2ជូតតាមស្លឹកសិនបានណាបើស្អើយើងអត់ makeup ហ្នឹងយើងជូតមួយស្លឹកសិនបានតែយើង makeup ជូតពីរស្លឹកអញ្ចឹងបើយើង makeup យើងជូតមួយស្លឹកសិនអញ្ចឹងឥឡូវយើងប្រាប់ពីរបៀបប្រើទៅដល់អាវ៉ាន់នេះទៅដល់ជូតសម្លៃជូតមុខមួយស្លឹកសិនអត់មាន makeup ជូតមួយស្លឹកហើយអូនលាងហ្វូមលាងហ្វូមជូតកូនភ្លោះជូតមុខឲ្យស្អាតហើយអូនបិទម៉ាស់អូនបិទម៉ាស់ស្លឹករយៈពេលកន្លះម៉ោងកន្លះម៉ោងហើយទៅលាងសម្អាតមុខដោយទឹកទទេទៅលាងសម្អាតមុខដោយទឹកទទេជូតមុខឲ្យស្ងួតលាបសរោមលាបសរោមណាបើសិនជាអូនលាបសរោមនេះហើយអូនមិនបាច់លាបសរោមនេះទៀតទេប៉ុន្តែបើសិនជាអូននឹកឃើញថាអូនចង់ឲ្យស្អាតហ្មងអូនលាបសរោមនេះហើយគឺអូនលាបសរោមនេះម្ដងហើយចាំអូនចាប់ដើមលាបជាមួយនឹងផលិតផលពេលយប់ព្រលឹមឡើងធ្វើអញ្ចឹងទៀតជូតសម្លៃជូតមុខមួយហើយលាបសរោមហើយលាបសរោមនេះទៀតហើយលាបលេពេលផឹកអូខេម៉ាស់នេះយើងបិទមួយថ្ងៃតែម្ដងបានហើយបិទពេលណាក៏បានតោះនេះបិទពេលណាក៏បានហើយអូនសម្លាញ់ណាអញ្ចឹងអ្នកដែលគាត់ចង់បានផលិតផលអញ្ចឹងបងប្អូនអាចទិញពីតំណាងចាយចាយក៏បានហើយឈុតនេះឈុត80ណាគឺតំណាងចាយចាយនេះគឺហ្វ្រីបានដូចគ្នាចាំបើយកមកឈុតហ្នឹងគឺ80ដុល្លារហ្វ្រីបានដូចគ្នាចាអញ្ចឹងឃើញទេឥឡូវម្សៅផាត់យកម្សៅផាត់តិចនេះអញ្ចឹងខ្ញុំបង្ហាញជូនបងប្អូនចានៅការថែមជូនមិញដោយថានេះយកម្សៅផាត់នេះការថែមជូនមិញខ្វះនេះបើតាឥឡូវខ្ញុំថែមឲ្យដោយសារគេការពីនេះគឺយើងទិញសរុបនេះគឺយើងបានថែមពីនេះណាចាទិញសរុបគឺបានថែមពីហ្នឹងអញ្ចឹងអានេះគឺឈុត50គឺបានប៉ុណ្ណឹងឈុត50គឺបានប៉ុណ្ណឹងអូនមួយអាទិត្យឬមួយក៏10ថ្ងៃបើប្រើអត់ត្រូវខ្ញុំសងលុយវិញអីវ៉ាន់នឹងខ្ញុំដូរអីទាំងអស់ខ្ញុំនិយាយចឹងហ្មងពីពួកអីគេអ្នកដែលគាត់មានបញ្ហាស្បែកមុខភាគច្រើនគឺគាត់ប្រើហើយគឺមានគឺលក្ខណៈថាទន់ស្បែកល្អហ្មងហើយខ្ញុំសុំធានាអានេះគឺជាប្រភេទឈុតប្រចាំស្បែកចាប៉ុន្តែបើសិនជាស្បែកមុខអូនធម្មតានេះអូនយកឈុតពណ៌ក្រហមនេះអូនយកឈុតពណ៌ក្រហមណាចាអូនយកឈុតពណ៌ក្រហមតើនេះឡើយញ៉ាំតោះឥឡូវបងប្អូនទាំងអស់គ្នាអ្នកដែលគាត់ចង់បានបងប្អូនអាចឆាតចូលពេចបានណាចាចង់បានអាចឆាតចូលពេចបានសំណប់ចិត្តចាមកឈុត80ដុល្លារគឺយើងមានថែមប៉ុណ្ណឹងបងប្អូនឃើញហើយចាអូខេអញ្ចឹងប្រើអត់ត្រូវចាចាចាអរគុណខ្ញុំនឹងទិញមួយឈុតចាចាម៉ារ៉ានីអរគុណច្រើនអូនដូចគ្នាដឹងអូននឹងបងណាអធិស្ឋានអញ្ចឹងបើសិនជាចង់បានអូនឆាតចូលពេចបានហើយឆាតស្បែកមុខជូនពួកយើងមកដើម្បីពួកយើងផលិតស្បែកមុខជូនហើយយើងដាក់ផលិតផលជូនកុំឲ្យខុសចាអញ្ចឹងផលិតផលឈុតមុខកូនភ្លោះគឺយើងមិនមែនថាអោះយើងចេះតែលក់លក់ឯង
ឺយើងកណិតស្បែកមុខជូនបងប្អូនហើយបើយើងអាចលក់បានមួយទៀតជាមួយនឹងលេលេមកកំប៉ុង19លេមកកំប៉ុង19បងប្អូនមុនពេលប្រើបងប្អូនត្រូវស្ប៉ាស្បែកចេញជាមុនសិនបងអីវ៉ាន់នឹងបងឲ្យជួយលើកមកដាក់ក្នុងនេះមកហើយអឺបងទៅធ្វើការចោះអីទេអីវ៉ាន់នេះអាថងខ្មៅនឹងបងជួយលើកដាក់ឡើងនឹងទាំងអស់មកពីព្រួយគេខ្ញុំនឹងស្ប៉ាស្បែកហើយស្ប៉ាស្បែកហើយចាលៀបលេ2ថ្ងៃក្រោយបើសិនជាអត់អន់អត់ផ្លែកខ្ញុំសងលុយបងប្អូនវិញមកកំប៉ុង19ដុល្លារខាត់ស្បែកហើយចាំលៀបលេហើយស្ប៉ានេះបងប្អូនអ្នកគ្នាស្ប៉ាមួយប្រើបានស្ប៉ាមួយប្រើបានរាប់ខែអើឡើងឡើងឡើងលេមើលមកមិនរាប់ខែសំទោស្ប៉ាមួយប្រើបាន3ដងស្ប៉ាមួយប្រើបាន3ដងណាបងប្អូនខ្ញុំសូមធានាថាបើសិនជាបងប្អូនប្រើចាអត់ផ្លែក2ថ្ងៃសងលុយវិញហើយបងខ្ញុំនិយាយអញ្ចឹងបងប្អូនចាគឺអីវ៉ាន់យើងគឺចេញមកគឺធានាសុតសុតស៊ីនស៊ីនហ្មងចាគឺធានាសុតសុតស៊ីនស៊ីនជូនបងប្អូនតែម្ដងណាតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់យកទលក់បន្តឬមកចង់ចូលជាតំណាងចៃចៃបងអាចចូលបានតាមរយៈតំណាងចៃចៃដូចគ្នាឬមួយក៏បងប្អូនអាចរកស៊ីបានចាអាចចង់ចូលរកស៊ីបងប្អូនរកស៊ីបានតាមរយៈតំណាងចៃចៃដូចគ្នាបងប្អូនចូលជាមួយនឹងតំណាងចៃចៃខ្ញុំក៏បានបងប្អូនចូលទិញជាមួយនឹងក្រុមហ៊ុនផ្ទាល់ក៏បានចាហើយបងប្អូនលៀបលេលៀបខ្លុំលៀបខ្លុំខ្ញុំធានាថាសស្អាតតែម្ដងលេណាខ្ញុំធានាថាសស្អាតតោះឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់បានយកទៅលក់បន្តចាឬមួយក៏ចង់ចូលជាតំណាងចៃចៃបងប្អូនអាចចូលបានណាចាតោះអ្នកណាគេមានស្បែកមុខមិនអាចសួរបានប្រឹក្សាយោបល់បានចង់សម្រក់គីឡូសម្រក់បានតោះចង់អាចបានអីឆាតមកឬមួយក៏ខមមិនមកហើយតំណាងចៃចៃខ្ញុំក៏រីករាយនៅក្នុងការប្រឹក្សាបងប្អូនចង់ចូលរោស៊ីចាខ្ញុំសន្សំលុយបាន300ជាងហើយថាទុកទិញផ្លាទីនអូនទៅផ្សារទួលសង្កែចោលដាក់ថ្នាំយកកាបូបអស់អើធំអូចាបងសោកស្ដាយផងណបងណចាលេល្អប្រើចាអរគុណច្រើនដល់ចិត្តអរគុណអរគុណខ្លាំងខ្លាំងអញ្ចឹងអ្វីដែលសំខាន់បងប្អូនដឹងស្រាប់ហើយចាអ្វីដែលសំខាន់គឺមាននៅក្នុងនឹងនេះបងប្អូនអញ្ចឹងសូមបញ្ជាក់បន្តិចណាចាចំពោះលេលៀបឃ្លីកផនយើងមកកំប៉ុង20ដុល្លារបងប្អូនណាអ្នកដែលគាត់មានបញ្ហាឃ្លីកធំក្លិនឃ្លីកខ្មៅឃ្លីកដុំពកចុងបងប្អូនអាចប្រើប្រាស់បានចានេះប្រើតាមរយៈឃើញផលតែម្ដងហើយជាពិសេសប្រើតែម្ដងណាចាគាត់មានបញ្ហាឃ្លៀកគាត់ធំក្លិនខ្លាំងអញ្ចឹងគាត់ចាំបាច់ត្រូវតែប្រើជាមួយនឹងចានេះទឹក toner លាបឃ្លៀកផនយើងជូតឃ្លៀកហើយគឺយើងលាបមកចាជូតឃ្លៀកហើយគឺយើងលាបមកតែម្ដងមកសំណប់ចិត្តតនីហ្មងចាលើបចេះដល់ណាចាលើបដូចគ្នាណប់ចិត្តចាហេងចាអ្វីដែលសំខាន់ណាបងប្អូនអ្នកគ្នាអ្នកដែលគាត់ចង់បានជាមួយនឹងលេលាបឃ្លៀកផនយើងចាមកខ្លង20ដុល្លារមកខ្លងអេ25ហ៎អូមកខ្លង20ដុល្លារឲ្យបងយក2នេះ25មកជុតនេះ25បងចាខ្លងធំណាស់ល្អប្រើមែនតើចាខ្ញុំលក់តែអត់លុយចង់លក់តែអត់លុយចាបើនិយាយពីរឿងអត់លុយអ្នកណាក៏អត់ដែរបងប៉ុន្តែយើងត្រូវឆ្លៀតបើមិនជាយើងអត់ឆ្លៀតអត់បានទេយើងចូលមកគេចាប់ត្រឹម24ដុល្លារនេះមកចានេះគឺជាប្រភេទលេមង្គលបាត់មុនមកជួមកឆ្នាំអូនប៉កែណាចាអញ្ចឹងប៉កែតែម្ដងចាប្រភេទលេប្រភេទនេះគឺប៉កែអញ្ចឹងអ្នកដែលគាត់ចង់បានមកឆាតចូលពេកណា
ចាចង់បានលេគឺឆាតចូលផេកឬមួយក៏ចង់ចូលជាតំណាងចៃចៃខាងយើងអាចប្រៀនបងប្អូនបានតាមរយៈបងប្អូនចង់លក់ចង់ដូរអីគឺអាចបានទាំងអស់តែម្ដងចាចង់លៀបចាជូនពរហេងហេងតោះឥឡូវនេះអរគុណច្រើនបងប្អូនណាចាមួយម៉ោងជាងហើយអញ្ចឹងអរគុណច្រើនអញ្ចឹងចៃតាណាយកពេលទៅធ្វើការទៀតអូខេអរគុណច្រើនសំណប់ចិត្តណាចាហើយអ្វីដែលសំខាន់បងប្អូនកុំភ្លេចណាចង់បានឈុតកូនភ្លួបងប្អូនអាចទិញពីតំណាងចៃចៃយើងក៏បានណាបងប្អូនចាបាយបាយ